មិនមែនមួយមិនមែនពីរគឺដកបញ្ឈោជើងទាំងអស់ហើយត្រូវធ្វើការស្រាវជ្រាវស៊ើបអង្កេតតាមបុគ្គិអនុវត្តវិន័យកងកម្លាំងនៅទីបំផុតប៉ូលិសរាជចរគូដៅភ្លុចជិលី3ត្រូវបានដកបញ្ឈោជើងទាំងអស់បន្ទាប់ពីធ្វើការផាពីន័យទៅលើជនជាតិចិនម្នាក់និងទទួលរងការរិគុណយ៉ាងចាស់ដៃពីសํานាក់អ្នកលេងបណ្ដាញសង្គមគណៈជនជាតិចិននោះបានសរសេររិគុណប៉ូលិសរាជចរទាំងនោះថា គឺខ្ញុំជាជនជាតិជិនចង់ផាកពីនៃ100ដុល្លារខ្ញុំថតរូបប្រម៉ូផោះតាងប្រម៉ូលុយមិនចេងវិក័យប័ត្រពលិស5ណែមកឆក់ឧបករណ៍ថតវីដេអូនិងទូរស័ព្ទដៃនិងវីដំខ្ញុំរបូសជាចរន្តគន្លែងពលិសបានលុបរូបទាំងអស់របស់ខ្ញុំនៅទីបំផុតខ្ញុំត្រូវគេសុំឲ្យចាក់ចែងដោយគ្មានវិក័យប័ត្រចំនួន50ដុល្លារខ្ញុំមកជួនលោកអ្នកដោយ Solar GPS Technology Cambodia គ្រប់គ្រងឧបករណ៍ GPS និងកាមេរ៉ាសវត្ថិភាពក្នុងយានយន្តទូទាំងប្រទេស i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ដេប៉ូបោះដុំហាងលក់ទំនិញនិងភោជនីយដ្ឋាន i4b លើកពី cloud POS ជាសក្តឯកទេសផ្ទះត្រជកម្មទទួលសាងសង់ទូទាំងប្រទេសបោះច្បាប់ផ្ទះត្រជកម្មប្រកបដោយស្តង់ដាគុណលភាពបច្ចេកទេសសម័យទំនើបសូមទំនិញតំណងមកកាន់លេខទូរស័ព្ទទាំង3ខ្សែឥឡូវនេះព្រីមៀផាក់ គំរងដោយលោកគណាត់វិលាជិតស្តាថ្មីបញ្ចុះតម្លៃរហូតដល់18%បូកបន្ថែមការកាត់ប្លង់រឹងជូនដោយឥតកថ្លៃព្រីមៀមផាកជាទីរំលឹកនិងវិនិយោគដល់ល្អបំផុតរបស់លោកអ្នកអាហាបពនសារាយសមុទ្រ NNP ជាផលិតផលសហរដ្ឋអាមេរិកទទួលស្គាល់គុណភាពនិងស្តង់ដា Legend Caprisot ក្រុមហ៊ុនថ្មីនៃការสนับสนุนជាមួយធម្មជាតិយោងតាមក្រុមប្រតិកម្មរហ័សនៃស្នងក្រឋានគោបាខេតតាកៅ បានថ្លែងនៅថ្ងៃទី7ខែមករាឆ្នាំ2023នេះថាកម្លាំងក៉ារីយាល័យចរាចរណ៍នគរបាលនៃស្នងការដ្ឋាននគរបាលខេត្តតាកែវគោលដៅផ្លូវជាតិលេខ3ស្ថិតនៅក្នុងស្រុកត្រាំកកត្រូវបានបដិឈូលជើងទាំងអស់ដើម្បីធ្វើការស្រាវជ្រាវស៊ើបអង្កេតបន្ទាប់ពីរោងការិគុណยางចាស់ដៃពាក់ព័ន្ធទៅនឹងករណីចាប់អ្នកធ្វើដំណើរជាជនជាតិបរទេសផាពីនៃលិខិតច្បាប់កំណត់និងឈានដល់ការប្រ ap ប្រាអំពើហិង្សា រហូតត្រូវបានចាយចាយពីពីម្ដងសង្គមនិងទទួលរងការតិគុណយ៉ាងចាស់ដៃពីអ្នកលេងម្ដងសង្គមបច្ចុប្បនករិយាល័យជំនាញបាននឹងកំពុងតែធ្វើការស៊ូនោមបន្តថែមនឹងបញ្ឈរជើងជាបណ្ដងសុនរងចាំលទ្ធផលនៃការសើបអង្គិតជាក់លាក់ដើម្បីមានមូលដ្ឋានរៀបការទៅថ្នាក់ដឹកនាំនិងមានវិធីនេកាអនុវត្តតាមវិន័យកងកម្លាំង គូបញ្ជាក់ថាជនជាតិជំន្នាក់បានសរសេរសារឫគុណយ៉ាងចាស់ដៃទៅលឺមន្ត្រីនគរបាលចរាចរនៅកូដៅផ្លជិះលេខ3នៅគីឡូម៉ែត្រលេខ68ស្ថិតនៅស្រុកត្រាំកောက်ខេត្តតាកែវដែលមុនលំដងផាពីនៃ100ដុល្លារដែលមានការចាប់ប្រកាន់ថាបើបေါ်លេះលបួនកំណត់ដែលរូបគេនោះហាងថាមិនបានបើបေါ်ខុសច្បាប់ឡើយនិងឈិនតដកការប្រាស្រ័យអំពើងសាបណ្ដាលឲ្យបរិសុទ្ធជាជនជាតិចិនម្នាក់នោះ រងរបុសតាមទីផងបរិសុទ្ធចិត្តចិនដែរទំនងត្រូវបានគេស្គាល់ថាជាអ្នកវិនិយោគម្នាក់ក្នុងប្រទេសកម្ពុជាបានបង្ហាញក្តីឈឺចាប់ដោយបានសរសេរសំណេរបង្ហោះនៅលើបណ្ដាញសង្គម Facebook កាលពីថ្ងៃទី1ខែមករាឆ្នាំ2023ថា routes គេបានធ្វើដំណើរតាមផ្លូវជាតិលេខ3រហូតដល់គីឡូម៉ែត្រលេខ68ត្រូវបាននគរបាលចរាចរណ៍នៃស្នងការដ្ឋាននគរបាលខេត្តតាកែវចាប់ខួតផាកពិន័យ ដោយអាហាងថារូបគេបាក់ប ò លើសលើបុណកំណត់30%និងដំរើឲ្យបង់ប្រាក់ phạt ពីនៃ100ដុល្លារការចោប្រកាសរូបគេថាបាក់ប ò លើសលើបុណកំណត់នេះមិនសមហេតុផលឡើយព្រោះរូបគេបាក់ប ò រជនធន់ធំហើយក៏មិនអាចបាក់ប ò លឿនពេកនោះដែរជនជាតិជំនូគិតថាការ phạt ពីនៃនេះទំនងដោយសារតែរូបគេជាជនជាតិបរទេសហើយក្រွမ်းតែផាក់ដើម្បីយកលុយដាក់ហោប៉ៅខ្លួនឯងតែប៉ុណ្ណោះ ក្រមសំណេដែលមានអត្ថន័យវែងអនឡាញប្រៃសម្រੂយជីភាសាខ្មែរបរិយជនជីជននោះបានសរសេរបន្ថែមថាក្នុងហេតុការណ៍នោះក៏មានការប្រកែកតវ៉ានិងឈានទៅដល់ការប្រព្រឹត្តអំពើហិង្សាដោយមានមន្ត្រីនគរបាល5នាក់ឆក់យកទ្រព្យសម្បត្តិរបស់ខ្លួននិងវាយដំខ្លួនបណ្ដាលឲ្យរងរបួសជាច្រើនកន្លែងបន្ទាប់ពីឆក់ទ្រព្យសម្បត្តិរបស់ជនជីជននោះហើយមន្ត្រីនគរបាលទាំងអស់នោះបានលុបរូបភាពទាំងនោះតាមបបត្រព័ត៌មាន ក្រោយមុខមន្ត្រីនគរបាលចរាចរទាំងនោះបានបង្ខំឲ្យជនជាតិចិនម្នាក់នោះចាក់ចេញពីកន្លែងដោយធ្វើការផាកពិន័យ50ដុល្លារថែមទាំងមិនចេញវិក័យប័ត្រឲ្យទៀតផងនាំមកជូនលោកអ្នកដែរ Solar GPS Technology Cambodia ផ្គត់ផ្គង់ឧបករណ៍ GPS និងកាមេរ៉ាសវត្ថិភាពក្នុងយានយន្តទូទាំងប្រទេស IFOBE ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ ডিপ ូបោះដុំហាងលក់ទំនិញ និពុជនិយដ្ឋាន i4b លើកពី cloud pos ជាស័កអេកាទេសផ្ទះប្រតិកម្មទទួលសាងសង់ទូទាំងប្រទេសបោះចង់បានផ្ទះប្រតិកម្មប្រកបដោយស្តង់ដាគុណលភាពបច្ចេកទេសសម័យទំនើបសោមទម្លាក់ដំណងមកកាន់លេខទូរស័ព្ទទាំង3ខ្សែឥឡូវនេះព្រីមៀផាក់គម្រោងដោយលោកក្នុងឆ្នាំវិលាជិតស្ដាតថ្មីបញ្ចុះតម្លៃរហូតដល់18%បូកបន្ថែមការកាត់ប្លង់រឹងជូនដោយអត់កាត់ថ្លៃ Premium Pack ជាទីរੂនៅនឹងវិនិយោគដល់អបំផុតរបស់លោកអ្នកអាហារបបอนសរាយសមុទ្រ NNP ជាផលិតផលសហរដ្ឋអាមេរិកទទួលស្គាល់គុណភាពនិងစ្តង់ដា Legend Caprisot បុគ្គលភាសាថ្មីនៃការស្នាក់នៅជាមួយធម្មជាតិ